ប្រវាងគណៈកម្មការសិទ្ធិមនុស្សកម្ពុជាបានជួបប្រជុំជាមួយនឹងសមាជិកសភាសហភាពអឺរ៉ុបជជែកអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដោយជំនុំនេះគឺបានធ្វើឡើងកាលពីម្សិលមិញក្នុងនោះគឺលោក Charles Weidenhauser ដែលជាប្រធានសមាជិកសភាសហភាពអឺរ៉ុបបានវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការជំរុញឲ្យមានការគោរពសិទ្ធិមនុស្សកាន់តែប្រសើរឡើងលោកបានបន្តទៀតថាសហភាពអឺរ៉ុបនៅតែបន្តកិច្ចសហប្រតិបត្តិការល្អជាមួយនឹងកម្ពុជានៅក្នុងយុទ្ធនាការពង្រឹងការគោរពសិទ្ធិមនុស្សសហភាពអឺរ៉ុបក៏បានសម្ដែងនឹងការព្រួយបារម្ភចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមួយចំនួនដូចជាសិទ្ធិនៅក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពសារព័ត៌មាននិងទំនាស់ដីធ្លីផងដែរអាដាមមកសម្បត្តិដែលជាប្រធានគណៈកម្មការសិទ្ធិមនុស្សកម្ពុជាបានថ្លែងទទួលស្គាល់ថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាពិតជាមិនទាន់មានភាពល្អប្រសើរនៅឡើយទេដោយសារតែកម្ពុជាទើបតែទទួលបាននូវសុខសន្តិភាពពេញលេញនៅចុងឆ្នាំ1998ដូច្នេះហើយកិច្ចសហប្រតិបត្តិការល្អជាមួយនឹងសហភាពអឺរ៉ុបក្នុងការពង្រឹងស្ថានភាពគោរពសិទ្ធិមនុស្សនៅកម្ពុជាអាដាមបានគូបញ្ជាក់ថាចំពោះបញ្ហាសិទ្ធិនៅក្នុងការបញ្ចេញមតិនិងសិទ្ធិសេរីភាពសារព័ត៌មានវិញកម្ពុជាគឺជាឋានសួគ៌សម្រាប់អ្នកសារព័ត៌មានទៅហើយបើប្រៀបធៀបទៅនឹងតំបន់អាស៊ីរដ្ឋាភិបាលកម្ពុជាមិនដែលបិទសិទ្ធិប្រជាពលរដ្ឋនៅក្នុងការបញ្ចេញមតិនោះទេតែបើកទូលាយទៅវិញទេក៏ប៉ុន្តែសិទ្ធិនៅក្នុងការបញ្ចេញមតិមិនត្រូវធ្វើឲ្យរំលោភដល់សិទ្ធិអ្នកដទៃនោះទេគឺត្រូវបញ្ចេញមតិទៅតាមច្បាប់បណ្ដាញទំនាក់ទំនងសង្គម Facebook ត្រូវបានបើកឲ្យទូលាយរហូតដល់ក្រុមមួយចំនួនបានប្រើប្រាស់សំទោសគឺបានប្រើប្រាស់ពាក្យសម្ដីវាយប្រហារនិងជេរប្រមាថរដ្ឋាភិបាលនិងប្រមុខដឹកនាំប្រទេសទៀតផង។